យាយគេហើយយាយគេអត់ទេនិយាយអ្នកមានស្នេហាឲ្យបាយគ្នាលោកគ្រូហើយអត់ផងរឿងផងសូគឺរឿងមានស្នេហាសុខចិត្តមកអត់ទេនោះអ្នកមួយលោកគ្រូឲ្យគាត់ញ៉ៃគ្នាដល់ខ្លះមួយនៅលោកបាយគ្នាប៉ះទេបាយទៀតអាមិញហ្នឹងអាពីរអ្នកមិញហ្នឹងអាពីរអ្នកមិញអាពីរហ្នឹងអាពីរអ្នកអង្គុយនឹងមិញណាហើយគួរតែខំផងរៀនសូឬក៏មានស្នេហាបានមកលោកគ្រូខ្ញុំព្រោះខ្ញុំខំមើលមេរៀនណាចាចាអើល្អល្អម្នាក់នេះល្អកូនអូនមួយគេនិយាយច្បាស់មើលថាមកជីវិតនឹងមានសង្សារនៅដែរតែនេះថាបានអើនិយាយមានទេលោកគ្រូនិយាយម៉ែណានិយាយទៅនេះពួកនេះទៅបែកគ្នាហើយគ្រូមួយណាក៏ទៅបែកគ្នាដែរ